បាទអនុញ្ញាតគោរពជម្រាបសួរពុកម៉ែបងប្អូននេះនេះធំជាងមុនទៀតបាទនេះយើងដាក់ប៉ុងឡានពវល់មើលបាទនេះគាត់នៅកង់តេត្រង់បាត់ហើយបាទគាត់នៅកង់តេត្រង់ភ្លឹងបាត់ហើយទឹកដៃហ្នឹងយើងមានពុំមានខ្នាតអញ្ចឹងល្អអញ្ចឹងបាទត្រូវការកំងបានបាទអានេះ1ម៉ែត្រចិត្តជាងហ៎ធំជាងមុនទៀត នេះយើងដាក់ប៉ុងឡានបវលមើលជាក់ស្ដែងហ្នឹងហ្មងបាទអត់ឲ្យបោហើយបាទនេះយើងដាក់កឡដាក់កឡប្រជាតុលប្រជាតុលខ្វែងគ្នាខ្លាចវាបើកទៅវាបោអញ្ចឹងណាអញ្ចឹងយើងខ្វែងចតុលអញ្ចឹងបានវាបោបាទមុំបាទដែកទឹកកម្រាស់3 3លីពេញបាទ បាទត្រូវការអាចកំងបានបាទទទួលធ្វើឡានព្រោះស្រូវក៏ខ្ញុំទទួលធ្វើដែររៀបប៉ុងប្រអប់លេខឈុតតែនេះគាត់យកតកង់